سبحان الله انا با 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 جنگ جون تو نيتي ទៅបរសង្ហាហ្មងធ្វើឱកាសអធិប្បាយបន្តបុសង្ហាពេកខ្ញុំមើលទៅដូចជាគីឡូអត់ដល់ហើយបាទសូមអញ្ជើញបាទលោកជីវ័នបាទព្រោះខ្ញុំឥឡូវឡើងគីឡូបាទឥឡូវយ៉ាងម៉េចដែរទឹកប្រាក់ដែលក្រុមហ៊ុនស្រាបៀកម្ពុជាឧបត្ថម្ភយើងនឹង2នាក់ហ្នឹងបាទគិតបែងចែកទៅលើអីខ្លះបាទគឺយើងកាត់ពុនសិនទៅបាទកាត់ពេតប្រហែល 100% បាទ VAT គឺ 10% ចឹងទៅបាទកាត់ 10% យកទៅដាក់ខាងណាបាទវេតយើងហ្នឹងបាទផ្ទះខ្ញុំចុះផ្ទះខ្ញុំអត់កន្លែងទុកវេតហ្នឹងឯងគាត់មិនខ្ចីបាទលេលេគឺចៃស្មាលចឹងហ្មងពួកយើងអាចឲ្យខ្ញុំលឿនទិញទួចបានទេដោយសារតែខ្ញុំខ្ចីលានគេជិះឲ្យលោកជីវ័នមានម៉ូតូផ្ទាល់ខ្លួនបាទបាទគឺបើសិនជាចង់លឹះក៏អត់បញ្ហាគឺជូនហ្មងប៉ុន្តែខ្ញុំក៏មិនអាចធ្វើអញ្ចឹងទៅរួចដែរខ្ញុំដឹងថាធ្វើអញ្ចឹងមិនកើតបើខ្ញុំជូនអញ្ចឹងបាទបាទអធិស្ឋានយីលេងទេឥឡូវឈានចូលមកដល់គូចុងក្រោយហើយសម្រាប់សប្តាហ៍ទី4រដូវកាលទី2នៃកម្ពុជាបៀសមគុណដល់ស្រាបៀកម្ពុជាដែលជានិច្ចកាលតែងតែផ្សារភ្ជាប់និងលើកកម្លាំងចិត្តដល់គ្រប់វិស័យកីឡានៅក្នុងព្រះរាជាណាចក្រកម្ពុជាយើងមិនថាវិស័យកីឡាបាល់ទាត់ឬប្រភេទកីឡាទេតែងតែជំរុញកម្លាំងចិត្តឲ្យយុវជនយើងប្រមូលផ្តុំគ្នាលេងកីឡាដើម្បីសុខភាពដើម្បីរក្សាក្បាច់គុណជាពិសេសគឺដើម្បីអាជីពបាទជាការប៉ិនមិនមែនតែមិនមែនត្រឹមតែផ្សារភ្ជាប់ទៅលើវិស័យកីឡាករវិស័យកីឡាដែលមានកីឡាករណីកីឡាករទេបាទហើយខ្ញុំបាទដោយសារតែមិញមិញជាប់មានការចាប់ឆ្នោតផងហើយធ្វើការឧទ្ទិសនាមផងខ្ញុំបាទសូមបញ្ជាក់ជូនថាស្រាបៀរកម្ពុជាឧបត្ថម្ភដល់កីឡាករគូអន្តរជាតិគឺម្នាក់1លានរៀលហើយឧបត្ថម្ភដល់គណៈកម្មការចំនួន1លានរៀលហើយពិធីករកន្លះលានលានគេដែរតែបានតែកន្លះទេអត់គ្រប់លានទេហើយខ្ញុំបាន 1/4 នៃលានបាទខ្ញុំមិនឯងក៏1/4នៃលានដូចគ្នាបាទទឹកទី1បាទទស្សនាការប្រកួតទូអន្តរជាតិទីចុងក្រោយយ៉ាងទៅបាទ Round 1 Round 1នេះគឺទឹកទី1បាទទឹកទី1ហាញ1ទឹកគឺខុសគ្នាអញ្ចឹងវាអញ្ចឹងណាវាពិបាកអញ្ចឹងបាទអើទឹកទី1អញ្ចឹងជានិច្ចកាលគេតែងតែនិយាយថាអីណែជាទឹកដែលស៊ុបស៊ុងបច្ចេកទេសឥឡូវយើងផ្លាស់ប្ដូរទៅយើងកំណែតម្រង់នេះទៅថាជាទឹកដែលវាយដែលវាយតិចៗតែទឹកអរិយប្រមាណគេព្រោះយើងអឡើងល្វាយចេះតែស៊ុបស៊ុងរហូតឲ្យតែទឹកទី1ហាឥឡូវយើងដូរបន្តិចណាថ្ងៃក្រោយក៏ប្រើវាវិញក៏មិនអីលោកជីវ័នយល់ពាក្យថាស្ទាបស្ទង់ទេបាទស្ទាបស្ទង់គឺស្ទាបដើម្បីវាស់ស្ទង់ថាតើវាជ្រៅណាបាទមិនមែនទេបាទស្ទាបស្ទង់នេះគឺស្ទាបនឹងស្ទាបស្ទង់នឹងគឺស្ទង់ក្នុងមៀបបាទអូស្ទង់ក្នុងមៀបហ៎បាទអូហូលោកហេរ៉ូបកាយមែនបាទដឹងចានក្បាលក៏ដឹងដែរក្បាលជាក្រែណាទៅវត្តវ៉ាវ៉ាលោកតតវត្តលោកតាបាទចុះងូតទឹកមួយពួកហ្នឹងរឿងបាជ័យហ៎បាទហ្នឹងក៏មានដែរបាទគឺចាំខ្ញុំសួរអ៊ំនឹងអ៊ំនឹងអប្រមប្រាប់សោះបាទថារោនឹងឲ្យគេសួរឲ្យបាន20នាក់ឥឡូវតែបាន9 10តាំងឃុំអូតតស្ដាំមួយក៏មិនត្រូវតតឆ្វេងបាទលោកអញ្ញាកណ្ដាលក៏សង្ហាដែរបាទតែនិយាយលេងឲ្យដដែលមិនជាការបង្អាប់ទេណាជួនកាលបរោះសង្ហាអភ័ព្វស្នេហ៍ចប់ទឹកទី1ទឹកទី1ត្រូវបានបញ្ចប់ Round 2ពុតហុចបច្ចុប្បន្ននេះមានចំណាប់អារម្មណ៍យ៉ាងខ្លាំងពីសំណាក់បងប្អូនទស្សនានៅតាមបណ្ដាខេត្តអញ្ចឹងពុតហុចប្រសិនបើមានឱកាសប្រដាល់អន្តរជាតិច្រើនសាងស្នាដៃច្រើនមានសមិទ្ធផលនោះមិនខុសពីគេថាតារាជើងចាស់ពីមុនកីឡាករក៏យើងអាចនិយាយតារាបានដែរក៏មិនខុសទេបាទតារាប្រដាល់យ៉ាងទៅសំខាន់គឺយើងប្រើយូរទៅលបតារាបាល់ទាត់អីយ៉ាងទៅតារាបាល់ទាត់អីយ៉ាងទៅបាទអញ្ចឹងនឹងខ្លាយទៅជាស៊ុបស្តាមួយរូបដែរនៅពេលដែលគាត់បង្ហាញសមិទ្ធផលនឹងស្នាដៃរបស់គាត់ឲ្យដូចជារៀមច្បងបាទដូចជាលោកអេពូថងតែគាត់នឹងគឺជាមនុស្សដែលសាងសមិទ្ធផលដល់ជាតិច្រើនណាស់
ជាពិសេសគេស្គាល់ឬគាត់ថាលើកីឡាបដាល់ជាណានាមមិនស្គាល់អីបឋមអត់ស្គាល់អីបឋមអត់ស្គាល់ក្បាច់គុណបុរាណខ្មែរអញ្ចឹងហើយវ៉នវីវ៉ាក៏អញ្ចឹងដូចគ្នាអញ្ចឹងយើងប្រើទម្លាប់មួយគឺចង់ខ្លាចទៅជាអ្នកខ្លាំងតោះតែយើងឈ្នះអ្នកខ្លាំងដែរជង្គង់ឆ្វេងជង្គង់ឆ្វេងជង្គង់ស្ដាំជង្គង់ស្ដាំតាំងខំពុតរួចក៏មិនហ៊ានប្រមាណគេថាมันអាចប្រលេះហូបបានភ្លាមព្រោះកពួរកពោរបស់កីឡាករសុភឆៃហ្នឹងនេះសុភឆៃហ្នឹងនៅស្រុកថៃគេសុភឆៃបណ្ដាពីដើមមកខ្មែរគេសុភឆៃព្រោះខ្មែរស្ថិតក្រោមអាណានិគមបារាំង90ឆ្នាំអញ្ចឹងជាសារភាកច្រើនគឺឡាតាំងបារាំងជួនកាលគាត់ធ្វើឲ្យចំណេញជួនកាលគាត់ធ្វើឲ្យខាតដែរជាពិសេសកំពុងចាមអីកំពុងរងចាមតែជាកំពុងចោះទឹកទីចាមណាស់ស្ថានភាពជាតិស្រាបៀកម្ពុជាទទួលបាន ISO ចំនួន2ក្នុងពេលតែមួយគឺ International Standard Organization 9001ខាងផ្នែកគ្រប់គ្រងគុណភាពនិង International Standard Organization 1401គឺខាងគ្រប់គ្រងបរិស្ថាននិងទទួលបានរង្វាន់ថ្នាក់អន្តរជាតិមួយចំនួនទៀតដែលទទួលបានបទដ្ឋានទួនទួនក្នុងពេលតែមួយស្រាបៀរកម្ពុជាគឺផលិតដោយកូនខ្មែរហើយខ្មែរសុទ្ធ 100% ធានាថាខ្មែរហើយបំជឿមើលតែឈ្មោះនេះកម្ពុជាបាទនេះ ISO ចំនួន2បាទអរគុណដល់ស្រាបៀរកម្ពុជាស្រាបៀរកម្ពុជាសប្តាហ៍ទី4រដូវកាលទី2នៃកម្មវិធីប្រដាល់ស្រាបៀរកម្ពុជាបានឧបត្ថម្ភដល់កីឡាករគូអន្តរជាតិមិនថាចាញ់មិនថាឈ្នះមិនថាស្មើឲ្យតែឡើងវាយបានគឺថាមួយលៀនរៀលអញ្ចឹងហ្មងហើយគណៈកម្មការក៏មួយលៀនរៀលពិធីករកន្លះលៀនបាទសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជូនតរក្រុមហ៊ុនស្រាបៀរកម្ពុជាឲ្យមានអតិថិជនកើនឡើងកាន់តែខ្លាំងហើយក៏ជូនពរឲ្យកាន់តែរីកចម្រើនដោះដាលលើគ្រប់វិស័យនិងហេដ្ឋារចនាសម្ព័ន្ធនៅក្នុងក្រមហ៊ុនអូតាមទៅហើយលោកអញ្ញាកណ្ដាលលោកម៉ាក់សមឿនញែកគួរបន្តទៀតចប់ទឹកទី3បាទយើងឃើញថាពុទ្ធហុចកំពុងតែបង្កើនសមត្ថភាពរបស់ខ្លួនក៏កែតែពង្រីកសក្តានុពលអាទាត់មួយជើងគេចាប់បានទាត់ខ្នងវិញក៏ចាប់ជើងគេបានវិញណាលោកសមឿនថាវាយទៅកាត់ឆ្វេងរៀងខ្លួនពុទ្ធហុចនេះបើនិយាយនៅខាងក្រៅគឺជាកីឡាករមួយរូបតែមានក្រមសីលធម៌ល្អណាស់ក្នុងការទំនាក់ទំនងនិងការរាប់អានញាតិសន្តានក៏ដូចជាមិត្តភ័ក្តិគេថាខ្លាំងលើសៃវៀនតែខាងក្រៅប្រើចរិតឲ្យគេស្រឡាញ់ភ័ក្រឆ្វេងតាំងខុំតាំងខុំលោតតែសុភឆៃក៏ឃើញថាមិនហ៊ានចិលាប្រហែលទេត្រូវមកជើងទៀតហើយជង្គង់ឆ្វេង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 អូហូហេស្ទួនស្ទួនក្រាត្រីផលនីបីជង្គង់ស្ទួនអ្នកឆ្វេងតុកឆ្វេងសងកាយអូយជង្គង់ឆ្វេងជង្គង់ឆ្វេងសងជង្គង់ខែមួយទៀតលោកសមឿនផ្ទះហើយញែកសម្រួលមកកដាលប្រកួតបន្តពុតហុចមកជឿម្នាក់តតស្ដាំក៏តាមសំដីពីសំណាក់ប្រិមិត្តដែលទស្សនាក៏ថាពុតហុចនេះជីវិតដំណើរជីវិតរបស់គាត់កំសត់ក្រៅពីបដាលហើយណាទៅរត់លមោទៀតចាប់ទឹកទី4អរគុណដល់ស្រាវជាតិកម្ពុជាស្រាវជាតិមោទនភាពជាតិ
ាប់គួរបន្តទៀតតតឆ្វេងតតស្ដាំមួយខញញឹមតតខ្ញុំខុសដែរខ្ញុំស្មានតែខ្ញុំតតខុសតឯងខុសម្នាក់ម្ដងចឹងគេហួសចិត្តគេញឹមដាក់គ្នាក្រាកោព្រមបៃគ្នាខ្លាំងណាស់បាទបៃគ្នាគ្នាខ្លាំងហ្នឹងទៅបៃឈឹមរាវបាទហើយមកស៊ូ5នាទីក្រោយមកគេកកគ្នាដើរជុំវិញចៃវានេះទៅហើយបើរៃប្រពន្ធបៃឈឹមរាវចូលហើយដល់ប៉ុស្រៃអត់ជាគ្នា3ឆ្នាំអញ្ចឹងទៅយាយលេងនេះបាទរឿងវាយខាងក្រៅគុំឲ្យសោះមិនថាខាងស្រីខាងប្រុសគឺហាមដាច់ខាតច្បាប់ដោះស្រាយតាមនីតិវិធីដង្គមអង្គើហឹងសាបច្ចុប្បន្នគេត្រូវលុបចោលហើយគេយកមកច្រាលចោលនឹងច្រាលណាទេលោកហេរ៉ូគេច្រាលលើសៃវៀនគេវាយនេះរាល់ថ្ងៃគេលុបបំបត្តិនឹងតែគេរុញដាក់សៃវៀនដោះស្រាយដោយកណ្ដាប់ដៃកែជង្គង់ទៅលើនឹងហ្នឹងបាទកលាកោដែលរៀងស្វែលស្វែលបាទអ្នកខ្លះទៅក៏មានកញ្ចប់នឹងឃើញថាពាក់តែរឿងលយមកដោយសារតែគ្នាស្គមតែបាទធាត់ពាក់គេកញ្ចប់ឯងបាទឆ្វេងតឆ្វេងសងជីវ័នអត្ថាធិប្បាយបដាលទៅពាក់ឬកញ្ចប់ណាណោះចេះតែមានមកចេះតាមលោកអេរ៉ូបាទចប់ទី5ចប់ទី5បាទហើយអធិស្ឋានផងពីសំណាក់បងប្អូនទស្សនាតัวតាមគេអឋានហើយបច្ចុប្បន្ននេះពង្រីកសក្តានុពលខ្លាំងណាស់អាស៊ីអាគ្នេយ៍បាទណោះស្វ័យរៀងនឹងមើលឃើញទៀតហើយបាទសូមឲ្យមើលឃើញចឹងរហូតតែបាទញ៉ៃលេងទេបងបណ្ណាក់បាទគឺនឹងការបងមិនតន់ហើយចឹងណាអរគុណច្រើនបងប្អូននៅស្វ័យរៀងមើលតាមសบายបាទលោកឡុងស៊ីលីនលោកនួនបូរ៉ាលោកនិនមន្តីលោកព្រំសុភីលោកឡុងវ៉ាន់ថនជាអ្នកប្រោលការកាត់ក្តីហើយសម្រាប់ដោយគណៈវិនិច្ឆ័យចូលលោកកាបတ်ដែរបង្គុលក្រហមកលកមឺនសុខុតអ្នកបង្គុលគីវកលកថៃដេញពុតទៅ